ភៅប្រាសាទបុរាណខ្មែរសៀវភៅមគ្គុទ្ទេសក៍អាណាចក្រអង្គរជាសៀវភៅដែលផ្ដល់ព័ត៌មានអំពីប្រវត្តិប្រាសាទបុរាណនានានៅតំបន់សៀមរាបអង្គរសៀវភៅនេះត្រូវបានចងក្រងជាពីរភាសាដាច់ដោយឡែកពីគ្នាភាសាខ្មែរមាន2ភាគស្មើនឹង2ក្បាលនិងភាសាអង់គ្លេសមាន1ក្បាលសៀវភៅទាំងនេះបានបរិយាយអំពីប្រវត្តិប្រាសាទបុរាណនានាទាំងឡាយរួមទាំងអត្ថន័យចម្លាក់ថ្មនៅតាមប្រាសាទក៏ដូចជានៅតាមទីកន្លែងសំខាន់សំខាន់នានាដែលត្រូវបានដាក់តាំងលម្អតាំងពីខ្លោងទ្វារខាងមុខរហូតដល់ខាងក្រោយបានពន្យល់អំពីអត្ថន័យកំពូលប្រាសាទកសិណទឹកកំពែងក៏ដូចជាផ្លូវចូលអត្ថន័យចម្លាក់នាគចម្លាក់តោចម្លាក់គ្រុឌក៏ដូចជាចម្លាក់ដំរីជាដើមឡាក់សំណង់សរសើរបញ្ញកម្មគឺរបៀបនៃការសាងសង់ប្រាសាទត្រូវបានបរិយាយនៅក្នុងសៀវភៅនេះផងដែរដូច្នេះបងប្អូនការអានសៀវភៅមគ្គុទ្ទេសក៍អាណាចក្រអង្គរពិតជាធ្វើឲ្យបងប្អូនងាយយល់អំពីអត្ថន័យចម្លាក់និងអត្ថន័យនិមិត្តរូបនៃវត្ថុសិល្បៈទាំងឡាយនៅតំបន់ប្រាសាទនានានៅក្នុងសៀមរាបអង្គរសូមស្វែងរកជាសៀវភៅទាំងអស់នេះនៅតាមបណ្ណាគារល្បីៗទាំងនៅក្នុងក្រុងភ្នំពេញនៅខេត្តសៀមរាបនិងនៅខេត្តនានានៅទូទាំងប្រទេសដែលជាបណ្ណាគារដ៏ល្បីនៅក្នុងទីកន្លែងរស់នៅរបស់បងប្អូនឬក៏អាចកម្មង់តាមផេកយើងខ្ញុំនៅខាងក្រោមនេះតាមរយៈការខមមិនថាទិញហើយដាក់លេខទូរស័ព្ទនិងទីតាំងយើងខ្ញុំនឹងធ្វើការទំនាក់ទំនងដើម្បីដឹកជញ្ជូនដល់ទីកន្លែងនៅទូទាំងប្រទេសបាទប្រាសាទនានាផងមកឃើញមានប្លង់ប្រាសាទអីត្រឹមត្រូវនោះបាទអញ្ចឹងផលនេះមានភាពជាក់លាក់ណាស់អញ្ចឹងបងប្អូនបានកាន់អានហើយផ្ទៀងផ្ទាត់ជាមួយនឹងថ្មចម្លាក់ផ្សេងៗទៅតាមប្រាសាទនីមួយៗបងប្អូនអាចយល់អំពីអត្ថន័យចម្លាក់ថ្មអានសភុមគ្គទេសនាចក្រអង្គរនាំឲ្យបងប្អូនចេះមើលថ្មចេះស្ដាប់ថ្មនិយាយនឹងយល់អំពីអត្ថន័យថ្មចម្លាក់បាទហើយក្រៅពីនោះក៏មានរៀបរាប់អំពីសាច់រឿងទេវកថាអីជាដើមក៏ដូចជាប្រវត្តិស្ដេចនិងក៏ដូចជាប្រវត្តិប្រាសាទនានាហើយនឹងបានរៀបរាប់អំពីវិធីសាស្ត្រនៃការសាងសង់ប្រាសាទតើតើនៅក្នុងសម័យអង្គរនោះគេបានសាងសង់អ្វីខ្លះមានឧបករណ៍អ្វីខ្លះហើយគេតើកសាងយ៉ាងដូចម្ដេចបាទយើងឃើញនៅសភៅហ្នឹងមានប្លង់ជាលក្ខអញ្ចឹងបងប្អូនយកសិភ័យអាននេះទៅមិនខុសទេមិនខកបំណងទេបាទសិភ័យនេះលក់ដាច់ណាស់អញ្ចឹងបងប្អូនត្រូវការកម្មងសិភ័យទាំងនេះសូមអញ្ជើញតាក់ទងយើងខ្ញុំតាមរយៈផេកនេះតែម្ដងបាទអញ្ចឹងសិភ័យនេះមានជាភាសាខ្មែរភាគ1និងភាសាខ្មែរភាគ2បាទ